ទី13 which is your shirt which is your shirt and which is your shirt which is your shirt which is your shirt ប្រែថាតើមួយណាជាអាវរបស់អ្នក your ប្រែថារបស់អ្នកយើងបានរៀនហើយ shirt shirt ហ្នឹងគឺប្រែថាអាវនេះគឺជាប្រភេទអាវសាច់កណាត់ណាតើបានទេអាវសាច់កណាត់គឺយើងហៅថា shirt ប៉ុន្តែបើសិនជាប្រភេទអាវយឺតគេហៅថា t-shirt យើងគ្រាន់តែថែមអក្សរ t កន្លែងនេះមកនេះដាក់ពីមុខ shirt មក t-shirt ទៅវាទៅជាអាវយឺតហើយហ្នឹងហើយទៅជាអាវយឺតហើយអញ្ចឹង which is your shirt alright យើងមើលទី14 which one is your sister which one is your sister okay which one is your sister តើមួយណាជាបងស្រីរបស់អ្នកឬជាបងប្អូនស្រីរបស់អ្នកអញ្ចឹងណាអញ្ចឹងបើន័យថាសួរនោះគឺសួរអំពីជំរើសមួយណាឬក៏របស់មួយណាអញ្ចឹងណាឬក៏អ្នកណាអញ្ចឹងទៅជាបើន័យថាគេប្រៀបធៀបគ្នានៅក្នុងការប្រើប្រាស់ which យើងប្រើ which នៅពេលដែលយើងប្រៀបធៀបមានន័យថានៅពេលដែលមានរបស់ពីរជាជំរើសដែលយើងអាចសួរទៅកាន់មួយណាអញ្ចឹងណាយើងយល់មិនពិបាកទេមែនទេអញ្ចឹងឧទាហរណ៍ថា which is your shirt ដោយប្រយោគខាងដើមមិញ which is your shirt តើមួយណាជាអាវរបស់អ្នកឧទាហរណ៍ថានៅលើតុហ្នឹងមានអាវ2 3 4 5ច្រើនអញ្ចឹងទៅយើងអត់ដឹងថាមួយណាជាអាវរបស់មិត្តភក្តិរបស់យើងទេឬក៏មួយណាជាអាវមិត្តភក្តិរបស់ជាអាវរបស់គ្នាយើងអញ្ចឹងយើងអាចសួរបានយើងសួរថា which is your shirt ឬក៏អូខេប្រយោគមួយទៀតយើងអាចសួរថា which one is your sister គឺយើងអាចដាក់ពាក្យ one មកបានណា which one is your sister តើមួយណាជាបងប្អូនស្រីរបស់អ្នកឧទាហរណ៍ថាមានមនុស្សស្រី3 4 5នាក់ឈរទន្ទឹមគ្នាក្បែរគ្នាអញ្ចឹងប៉ុន្តែស្រាប់តែមិត្តភក្តិយើងគាត់ណែនាំបងប្អូនស្រីរបស់គាត់ហ្នឹងឲ្យយើងស្គាល់គាត់ថាអូនោះខាងនោះអ្នកដែលកំពុងឈរហ្នឹងគឺជាបងប្អូនស្រីរបស់ខ្ញុំដល់ពេលអញ្ចឹងយើងមើលទៅឃើញមនុស្សច្រើនមិនដឹងថាម្នាក់ណាអញ្ចឹងយើងអាចសួរបានថា which one is your sister which one is your sister អូខេយើងអាចប្រើប្រយោគនេះសួរបានយើងមើលទី15ណាយើងមើលទី15តកតងជាមួយនឹង whose ហ្នឹងគឺប្រែថារបស់នរណាយើងសួរអំពីកម្មសិទ្ធិរបស់នរណាគេណាឥឡូវយើងមើល whose backpack is this តោះអាន whose backpack is this whose backpack is this whose backpack is this គឺប្រែថាតើនេះគឺជានេះតើយើងប្រែពីចុងមកវិញប្រែពីចុងមកវិញនេះតើនេះនេះ this ហ្នឹងគឺប្រែថានេះណាតើនេះ is គឺប្រែថាគឺជាអញ្ចឹងតើនេះគឺជាសាកដោ backpack ហ្នឹងគឺសាកដោអាកាបូបយើងស្ពីពីខាងក្រោយខ្នងណាសាកដោតើនេះគឺជាសាកដោរបស់នរណាឃើញទេគឺប្រែស្រួលទេគឺយើងប្រែភាសាអង់គ្លេសគឺគេប្រែពីចុងប្រយោគមកក្រោយវិញណាយើងមើលតើនេះគឺជាណាសាកដោរបស់នរណាស្រួលទេហ្នឹងហើយគឺសួរអំពីកម្មសិទ្ធិទេមានន័យថាលើកឧទាហរណ៍ថាសាកដោមួយនៅលើតុប៉ុន្តែយើងអត់ដឹងថាជារបស់នរណាគេទេអញ្ចឹងយើងអាចសួររកម្ចាស់គេបាន whose backpack is this តើនេះគឺជាកាបូបរបស់ណាគេទៅឃើញទេអញ្ចឹងពេលហ្នឹងគឺយើងសួររកម្ចាស់កាបូបមិនសួររម្ចាស់កម្មសិទ្ធិនៃកាបូបហ្នឹងមែនអត់យើងមើលឧទាហរណ៍បន្ទាប់ whose car is that តោះអាន whose car is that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  គឺប្រែថាតើនោះជាឡានរបស់នរណាឧទាហរណ៍ថាយើងឃើញឡានហ្នឹងស្អាតមែនតើមកឈប់មកផ្ទះយើងអញ្ចឹងយើងអាចសួរទៅចុះឡានណាគេហ្នឹង whose car is that យើងអាចសួរបានទេមែនទេអូខេសួររកម្ចាស់កម្មសិទ្ធិឡានអញ្ចឹងណាអូខេយើងមើលទី17តកតងជាមួយនឹងការលើកឧទាហរណ៍អំពី how នឹងគឺប្រែថារបៀបណាយ៉ាងដូចម្ដេចលោកគ្រូបាននិយាយខាងដើមគឺយើងប្រើប្រាស់សម្រាប់សួរតកតងនឹងមធ្យោបាយណាឬក៏វិធីធ្វើអញ្ចឹងណាឥឡូវយើងមើលឧទាហរណ៍ how are we going there តោះយើងអាន how are we going there how are we going there going how are we going there how are we going there អញ្ចឹង there នឹងប្រែថាទីនោះ going គឺប្រែថាកំពុងទៅ we គឺប្រែថាពួកយើង are គឺជាប្រែថាគឺជាប៉ុន្តែនៅក្នុងនេះគឺពី are គេប្រើមកភ្ជាប់ជាមួយតែយើងអត់ប្រែទេណា how are we going there តើពួកយើងនឹងទៅទីនោះអញ្ចឹងណាតើពួកយើងនឹងទៅទីនោះដោយរបៀបណាឃើញអត់តើពួកយើងនឹងទៅទីនោះដោយរបៀបណាឃើញសួរពីមធ្យោបាយទេតោះយើងចូលប្រយោគបន្តទៀត how is the food ឃើញទេ how is the food តើអាហារយ៉ាងម៉េចដែរតើអាហារ food ហ្នឹងគឺប្រែថាម្ហូបអាហារហ្នឹងតើម្ហូបអាហារហ្នឹងយ៉ាងម៉េចដែរមានន័យថាយើងលើកឧទាហរណ៍ថាយើងណាត់មិត្តភក្តិយើងទៅញ៉ាំអីជាមួយគ្នាអញ្ចឹងណាហើយពេលដែលយើងកំពុងញ៉ាំអញ្ចឹងស្រាប់តែយើងចង់សួរថាម៉េចដែរម្ហូបហ្នឹងឆ្ងាញ់អត់អញ្ចឹងយើងអាចសួរដោយប្រើប្រយោគនេះបានថា how is the food អញ្ចឹងតើអាហារយ៉ាងម៉េចដែរគឺអញ្ចឹងយើងអាចប្រើ how ហ្នឹងក៏អាចសួរអំពីតើតើជាមួយនឹងម្ហូបអាហារមានន័យថាវាយ៉ាងម៉េចអញ្ចឹងណាតើបានទេគឺអាចសួរអញ្ចឹងបានទៀតយើងមើលទី19ដែលយើងប្រើប្រាស់សួរតើតើជាមួយនឹង why ហ្នឹងគឺប្រែថាហេតុអ្វី we use why to talk about the reason ណាសួរអំពីមូលហេតុអីចឹងទៅ
Why is she crying? Why is she crying? Tao an tamលោកគ្រូ Why is she crying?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  ប្រែថាតើហេតុអ្វីបានជានាងកំពុងយំហេតុអ្វីបានជានាងកំពុងតែយំលើកឧទាហរណ៍ថាយើងឃើញនារីម្នាក់ឬក៏ក្មេងស្រីម្នាក់គាត់កំពុងតែយំអញ្ចឹងយើងអត់ដឹងថាកើតអីបានគាត់យំទេអញ្ចឹងយើងចង់ដឹងពីមូលហេតុអញ្ចឹងយើងអាចសួរថា Why is she crying? អូខេឬក៏យើងចង់សួរមិត្តភក្តិយើងក៏បានដែរលើកឧទាហរណ៍ថាឃើញមិត្តភក្តិយើងគាត់យំអញ្ចឹងណាខូចចិត្តបញ្ហាមួយអញ្ចឹង Why are you crying? Why are you crying? គឺគ្រាន់តែបដូរពី why is she មក why are you crying មកទៅជាប្រយោគថ្មីបាទគឺអាចប្រើបានបាទមែនអត់ងាយស្រួលមែនតើយើងមើលប្រយោគទី20តើតើនឹង why ដូចគ្នា Why are you sad? Why are you sad? Sad ហ្នឹងគឺប្រែថាក្រៀមក្រំណាឧទាហរណ៍ថាការຕົកក្រៀមក្រំអីសង្សារសំបែកអីចឹងគឺយើងប្រើពាក្យ sad ឬក៏មានបញ្ហាណាមួយឬក៏ការរឿងអីមួយកើតឡើងដែលធ្វើយើងប៉ះពាល់ដល់ផ្លូវចិត្តឬអារម្មណ៍អញ្ចឹងយើងមានអារម្មណ៍ការຕົកថាពិបាកចិត្តគឺយើងប្រើពាក្យ sad ហ្នឹងគឺការຕົកក្រៀមក្រំនឹងហើយ Why are you sad ហេតុអ្វីបានជាអ្នកមើលទៅក្រៀមក្រំឬក៏ Why you sad ហេតុបានជាអ្នកការຕົកក្រៀមក្រំអញ្ចឹងណាយើងអាចសួររកមូលហេតុអូខេទី21ចុងក្រោយនេះយើងមើល Why you look so happy? Why you look so happy? Okay. Why you look so happy? Why you look so happy? ចឹងយើងអាចសួរបាន Why you look so happy គឺប្រែថាហេតុអ្វីបានជាអ្នកមើលទៅគឺសប្បាយចិត្តម្ល៉េះយ៉ាងហ្នឹងគេសួរចឹងណាហេតុអ្វីបានជាមើលទៅអ្នកហ្នឹងគឺសប្បាយចិត្តម្ល៉េះហ៎ Why you look so happy ឃើញយើងអាចប្រើសំណួរចឹងបានណាអញ្ចឹងនៅក្នុងប្រយោគមួយលោកគ្រូអានគឺលោកគ្រូបានបញ្ចូលនៅទំនុកសំឡេងហើយស្រាប់មានន័យថាធម្មតាប្រយោគភាសាអង់គ្លេសប្រយោគសំណួរនិងប្រយោគចម្លើយគឺវាមានទំនុករបស់វាតាមប្រយោគនីមួយៗអញ្ចឹងណាឃើញទេឥឡូវលោកគ្រូលើកឧទាហរណ៍ប្រៀបធៀបឲ្យបន្តិចលើកឧទាហរណ៍ថា Why are you sad? Why are you sad? ឃើញទេគឺទំនុកសំឡេងយើងចាំមើល Why are you sad? ដល់ពេលអានេះគឺយើងសួរថាហេតុអីបានជាអ្នកកើតទុក្ខអានេះគឺសួរបែបកើតទុក្ខណាដល់ពេលយើងសួរបែបសុបាយ Why you look so happy? Why you look so happy? ឃើញទេវាទៅជាសំឡេងរៀងសប្បាយអញ្ចឹងស្ដាប់សំឡេងទៅវាលក្ខណៈថាវាខុសពី Why you sad វារៀងខុសគ្នាយើងរៀនយូរទៅយើងនឹងចេះដល់ខ្លួនឯងហើយមិនបាច់បារម្ភទេណាហើយក៏មិនបាច់មានសម្ពាធត្រូវប្រឹងប្រែងពេកមិនបាច់ទេគឺធ្វើធម្មតាមកហើយអានតាមគ្រូធម្មតាមកអញ្ចឹងមេរៀនថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងអ្វីដែលយើងត្រូវចេះនៅក្នុងថ្ងៃនេះលោកគ្រូនឹងប្រាប់បើយើងចេះបានប៉ុណ្្នឹងគឺយើងជោគជ័យជាមួយមេរៀនហ្នឹងណាអ្វីដែលយើងត្រូវចេះទី1យើងត្រូវចេះពាក្យថា WA question ហើយនិង question word គឺពាក្យហ្នឹងត្រូវដឹងថាប្រែម៉េចអាហ្នឹងគឺទី1អញ្ចឹងហើយក៏ត្រូវចាំថាពាក្យហ្នឹងគឺនៃវាតែមួយគ្រាន់តែគេប្រើពាក្យពីរផ្សេងគ្នាគឺគេសំដៅទៅលើពួកទាំង8នេះហើយត្រូវចាំទៀតថា WA question ឬក៏ question word ហ្នឹងមានចំនួនប៉ុន្មានណានៅក្នុងនេះជាក់ស្ដែងវាមានលើសពីនេះវាមានលើសពី8វាមាន whom អីទៀតប៉ុន្តែយើងអត់យកមកសិក្សាទេលោកគ្រូលើកយកមកតែ8អញ្ចឹងអ្វីដែលគ្រូចង់ឲ្យទាំងអស់គ្នាចាំក៏ចង់ឲ្យចាំតែ8ហ្នឹងហើយអញ្ចឹងបើសិនជាគ្រូសួរថាតើ WA question មានប៉ុន្មានទាំងអស់គ្នាត្រូវឆ្លើយថាមាន8ណាមាន what who where when which whose how and why តោះនេះអញ្ចឹងយើងត្រូវចាំថាមាន8ហ្នឹងហើយមួយទៀតគឺត្រូវចាំថា WA question មានពាក្យទាំង8ហ្នឹងតើមានពាក្យអីគេខ្លះត្រូវចេះប្រែពាក្យមួយទាំងអស់ហ្នឹងណាត្រូវចេះពាក្យ what ហ្នឹងប្រែថាម៉េច who ប្រែថាម៉េចរហូតដល់ why ហ្នឹងគឺប្រែថាម៉េចអញ្ចឹងចាំឲ្យបានប៉ុណ្ណឹងមករឿងឧទាហរណ៍នេះទាំងអស់គ្នាគ្រាន់តែអានវាបាន3 4ចប់មកបានហើយមានន័យថាអានវា3 4ចប់មកអានអានេះ3 4ចប់ទៀតអានអានេះកន្លែងនេះ3 4ចប់រហូតអានមកប្រយោគ3ចប់រហូតដល់អស់មកគឺបានហើយកិច្ចការដែលយើងត្រូវធ្វើណាគឺមានតែប៉ុណ្្នឹងគឺយើងរៀនអានខ្លួនឯងហើយអ្វីដែលសំខាន់គឺត្រូវទន្ទិញឲ្យចាំកន្លែងនេះណាទន្ទិញឲ្យចាំក្នុងករណីអ្នកដែលចេះហើយមកអីអ្នកដែលអត់ទាន់ចេះគឺត្រូវទន្ទិញអរគុណអញ្ចឹងសម្រាប់មេរៀនយើងគឺមានប៉ុណ្ណឹងកុំភ្លេចចម្លងមេរៀននេះចូលសភៅផងណាយើងមានសភៅមេរៀនយើងអញ្ចឹងលោកគ្រូផ្ដាំផ្ញើតាក់ទងជាមួយនឹងមេរៀនវេយ្យាករណ៍គឺទាំងអស់គ្នាត្រូវចម្លងចូលសភៅទាំងអស់